การบายเจริญทอกรอมเกลียหายอะไรยะสาวะนูก็มันสาวสองเรงมันลมบามันสักสูลมันเกาะตรงกันตัวกันเต็งมันดอนในใส่กระไดวงเวงเพลกบ่เปิดมหาเรียปทจวนเนี่ยมันบานสดับได้ซอคือสาวเลียบดาวทนำปืนนาจะหายโรเมยังคลวนเอากระไดกระหายในหายถาอะไรยะสาวะเนี่ยบานสดับบานดอในซอคือสาวได้เลียบดาวทนำปืนนูบานอะไรยะสาวะได้มันเมียนซอคือสาวโรเมยังคลวนไอเอาโรลดตกบานบ่เปิดมหาเรียมวยเตียดเพียธิทวารบอารยะสาวะเนบานสดับหายโรเมนเชยจามเมรณะทวารโรเมนสลามขะเยะทวารโรเมนออเตอนาสนะทวารโรเมนวิเนเตออารยะสาวะนูปิจารณาขนองนาสนะทวได้วิเนเตอโดยชนะธานาสนะทวมันวิเนเตอจอมปัวเลตายอัตมาอัญมันเนไอเตดาวอิปัตนูดอมนามอกดอมนาเตอใส่กระไดจดเตะใส่กระไดกาดลางในสัตว์เตียงลายในตรำนานาสนะทวารบสัตว์เตียงอโรเมนวิเนเตอตรำนอกาดบานาสนะทวารวิเนเตอหายอาตมาอันสาวกว่าใบสาวสองแรงลมบากสักสูลโกตรงกันโตกันเต็งดอนในใส่กระไดวงเวงเพลกอาตมาอันมันเคลียนพอดพองสัมบอลอักระก็แทะจอกขนองกายพองกางเงียก็มันปรับประตูพองปุจนเจสตรูเมียนเจ็ดเตรจอพองปุมัดสำลันก็โตเจ็ดพองการบานาสนะทววิเนเตอหายอารยะสาวะนุก็มันสาวสองเรงมันลมบามันสักสูลมันก็ตรงกันโตกันเต็งมันดอนในใส่กระไดวงเวงเพลกบ่เปิดมหาเรียปทจวนเนี่ยมันบานสดับได้ซอคือสาวเลียบดาวทนำปืนนาจะหายโรเมยังคลวนเอากระไดกระหายในหายถาอารยะสาวะเนี่ยบานสดับบานดอในซอคือสาวได้เลียบดาวทนำปืนบานอารยะสาวะมันเมียนซอคือสาวโรเมยังคลวนเอาโรลดตกบานบ่เปิดมหาเรียอาลับเพนิยทานปรามยานิไอได้สามณะเปรียมเทวดาเมียปรมหรือบุคคลนามวยขนองโลกมันกว่าใบบานตามปรารถนาปรอยาวขนองโลกนี้ส้มใบบันติดบันตัวบุคคลมันบานโปรเสกได้สาวสักสัวลายปุจนเจียสตรูเคยบุคคลนุกำปงสาวสาวดอนในตกก็เมียนเจ็ดเตรอลูกนาแต่บันดิตเนี่ยชวายยัวในหายพอลเติบมันหยอบยัวขนองอปตรบแต่งลายปุจนเจียสตรูเคยตักมกบันดิตนุมันปลายปลวลพลายอมปีดามก่อการตกเวงบุคคลกว่าใบบานประยายขนองตีนาดาวประกาศนากว่าใบเจเยียมขนองตีนูดาวประกาศโดยชโนคือการนิเยสอสาวกระไดการเรียมนกระไดการนิเยเจียโสเพียสัตกระไดการปดอลเอากระไดปะเวณีกระไดบาบุโกดังธาปรอยาวนูอาธมาอันกระไดเนดอตีกระไดมันกว่าใบบานตามสิกระไดปรารถนาเตให้มันสาวสาวกว่าใบอัตมดธากามดอมวามอาธมาอันบานสันสามตกหายไอเลยนี่อาธมาอันเถอโดยมาเด็กนอการเปรียเนรเตะสัมดังอย่างนี้หายเปรียเรเจียมนเดะบานตูลเปรียเนรเตะดอเมียนอายุอย่างนี้ธาบ่เปิดเปรียการณาดอจำรานทว่าเมบริยายนิชโมหไวบ่เปิดมหาเรียทว่าเมบริยายนิชโมธาสาวกัสเลหารณะคืออุบายเจียเกลืองดอเนโซคือสาวบ่เปิดเปรียการณาเมนหายหายทาสาวกัสเลหารณะโทบ่เปิดเปรียการณาเมนหายหายทาสาวกัสเลหารณะโทบ่เปิดเปรียการณาขยมเปรียการณาบานสดับทว่าเมบริยายนิหายก็เลบองเนโซคือสาวบานลมดาบโนเปรียริเจียมนเดะตราหายสาวการคามาเจติกว่าเปรตเตยธามันเนรสัมลันเจติสรลันบาโดยชนอโจเนอารมเลียสารีระเนียงพอเตเตวีให้ก่อสร้างปริสโตบดำใบบัญจเทียดเนียงพอเตเตวีนู
ចាប់ដើមតាំងអំពីថ្ងៃនេះទៅយើងនឹងងូតទឹកផងប្រោះព្រំផងបរិភោគផាត់ផងប្រកបការងារទាំងឡាយផងចប់មន្តរាជវគ្គទី5ឧទាននៃមន្តរាជវគ្គនោះគឺហេតុទាំងឡាយដែលបុគ្គលគប្បីបាននៅទ្រព្យមួយសប្បុរសកើតក្នុងត្រកូលមួយធម៌ទាំងឡាយជាទីប្រាថ្នាមួយបុគ្គលអ្នកឲ្យនៅរបស់ជាទីគាប់ចិត្តតែងបានរបស់ជាទីគាប់ចិត្តវិញមួយគំនោបនមួយសម្បទាមួយទ្រព្យមួយហេតុដែលបុគ្គលមិនគប្បីបានតាមប្រាថ្នាមួយព្រះរាជាបសេនតិកោសលព្រួយព្រះហឫទ័យមួយនិរតៈសំដែងធម៌មួយចប់បឋមបណ្ណាសកៈសូមអនុមោទនាទុតិយបណ្ណាសកៈនិវរណវគ្គ51សម័យមួយព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីក្នុងទីនោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះក៏ទទួលព្រះពុទ្ធដីកានៃព្រះដ៏មានព្រះភិក្ខថាព្រះករុណាព្រះអង្គព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយធម៌5យ៉ាងនេះជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយធម៌5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយគឺកាមឆន្ទៈជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមួយមនាលភិក្ខុទាំងឡាយព្យាបតៈជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមួយមនាលភិក្ខុទាំងឡាយថៃនមិទ្ធៈជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមួយមនាលភិក្ខុទាំងឡាយឧថចៈកកចៈជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមួយមនាលភិក្ខុទាំងឡាយវិជ័យកិច្ឆាជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមួយមនាលភិក្ខុទាំងឡាយធម៌5យ៉ាងនេះឯងជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយមនាលភិក្ខុទាំងឡាយភិក្ខុនោះសោតមិនបានលះបង់ធម៌5នេះដែលជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយនិងដឹងនៅប្រយោជន៍ខ្លួនដឹងនៅប្រយោជន៍អ្នកដទៃដឹងនៅប្រយោជន៍ទាំងពីរឬនឹងធ្វើឲ្យជាក់ច្បាស់នៅញាណទស្សនវិសេសល្មមឲ្យបាននៅអរិយភាពដ៏លើសលប់ជាងមនុស្សធម៌តទៅដោយប្រាជ្ញាមិនមានកម្លាំងនិងមានកម្លាំងថយដូច្នេះនោះមិនជាហេតុជាទីតាំងឡើយមនាលភិក្ខុទាំងឡាយដូចជាស្ទឹងហូរចុះអំពីភ្នំប្រព្រឹត្តទៅកាន់ទីឆ្ងាយមានខ្សែទឹកដ៏រហ័សហូរនាំយកទាំងសំណាត់ទៅមានបុរសបើកមាត់ប្រឡាយសងខាងស្ទឹងនោះមនាលភិក្ខុទាំងឡាយការបើយ៉ាងនេះខ្សែទឹកត្រង់កណ្ដាលស្ទឹងនោះនឹងហូររាជសាចព្រាចទៅផ្សេងមិនប្រព្រឹត្តទៅកាន់ទីឆ្ងាយបានមានខ្សែទឹកមិនបានរហ័សទាំងមិនបានហូរនាំយកសំណាត់ទៅបានយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុនោះមិនបានលះបង់នៅធម៌5យ៉ាងនេះដែលជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយនិងដឹងនៅប្រយោជន៍ខ្លួនដឹងនៅប្រយោជន៍អ្នកដទៃដឹងនៅប្រយោជន៍ទាំងពីរឬនឹងធ្វើឲ្យជាច្បាស់នៅញាណទស្សនវិសេសល្មមឲ្យបាននៅអរិយភាពដ៏លើសលប់ជាងមនុស្សធម៌តទៅដោយប្រាជ្ញាមិនមានកម្លាំងនិងមានកម្លាំងថយដូច្នេះនោះក៏មិនជាហេតុជាទីតាំងក៏យ៉ាងនោះដែរមនាលភិក្ខុទាំងឡាយលោកភិក្ខុនោះបានលះបង់នៅធម៌5យ៉ាងនេះដែលជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយនិងដឹងនៅប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃដឹងនៅប្រយោជន៍ទាំងពីរឬធ្វើឲ្យជាក់ច្បាស់នៅញាណទស្សនវិសេស
ល្មមឲ្យបាននៅអរិយភាពដ៏លើសលប់ជាងមនុស្សធម៌តទៅដោយប្រាជ្ញាមានកម្លាំងដូចនេះនេះទៅជាហេតុជាទីតាំងបានមនាលភិក្ខុទាំងឡាយដូចជាស្ទឹងហូរចុះអំពីភ្នំប្រព្រឹត្តទៅកាន់ទីឆ្ងាយមានខ្សែទឹកដ៏រហ័សហូរនាំយកទាំងសំណាប់ទៅមានបុរសទប់មាត់ប្រឡាយសងខាងស្ទឹងនោះកាលបើយ៉ាងនេះខ្សែទឹកត្រង់កណ្ដាលស្ទឹងនោះមិនបានហូររាយសាចព្រាចទៅផ្សេងល្មមប្រព្រឹត្តទៅកាន់ទីឆ្ងាយជាខ្សែទឹកដ៏រហ័សទាំងហូរនាំយកសំណាប់ទៅបានយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុនៅសោតបានលះបង់នៅធម៌5យ៉ាងនេះដែលជាគ្រឿងទប់រារាំងគ្របសង្កត់នៅចិត្តធ្វើប្រាជ្ញាឲ្យមានកម្លាំងថយនិងដឹងនៅប្រយោជន៍ខ្លួនដឹងនៅប្រយោជន៍អ្នកដទៃដឹងនៅប្រយោជន៍ទាំងពីរឬនឹងធ្វើឲ្យជាច្បាស់នៅញាណទស្សនវិសេសល្មមឲ្យបាននៅអរិយភាពដ៏លើសលប់ជាងមនុស្សធម៌តទៅដោយប្រាជ្ញាមានកម្លាំងដូចនេះនេះក៏ជាហេតុជាទីតាំងយ៉ាងនោះដែរ52មនាលភិក្ខុទាំងឡាយបុគ្គលកាលពោលថាគុំនៅអកុសលបើពោលឲ្យត្រូវគួរហៅថានិវរណៈ5យ៉ាងមនាលភិក្ខុទាំងឡាយគុំនៅអកុសលទាំងអស់ក៏គឺនិវរណៈទាំង5យ៉ាងនេះនិវរណៈ5តើដូចម្ដេចគឺកាមឆន្ទៈនិវរណៈ1ព្យាបាទនិវរណៈ1ថៃនមិទ្ធៈនិវរណៈ1អូធិចៈកកចៈនិវរណៈ1វិជ័យកិច្ឆានិវរណៈ1មនាលភិក្ខុទាំងឡាយបុគ្គលកាលពោលថាគុំនៅអកុសលបើពោលឲ្យត្រូវគួរហៅថានិវរណៈ5យ៉ាងនេះមនាលភិក្ខុទាំងឡាយគុំនៅអកុសលទាំងអស់ក៏គឺនិវរណៈ5យ៉ាងនេះ53មនាលភិក្ខុទាំងឡាយអង្គនៃសេចក្តីព្យាយាមនេះមាន5យ៉ាងអង្គ5តើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមានសទ្ធាជឿញៀនគ្រឿងត្រាស់ដឹងរបស់ព្រះតថាគតថាព្រះដ៏មានព្រះភិក្ខុអង្គនោះជាអរហន្តជាសម្មាសម្ពុទ្ធបរិបូរណ៍ដោយវិជ្ជានិងចរណៈជាព្រះសុគតជ្រាបច្បាស់នៅលោកជាបុគ្គលប្រសើរបំផុតជាសារថីទូមាននៅបុរសជាសាស្តានៃទេវតានិងមនុស្សទាំងឡាយជាព្រះពុទ្ធលែងវិលមកកាន់ភពថ្មីទៀតមួយជាអ្នកមិនមានអាពាធមិនមានទុក្ខប្រកបដោយធាតុភ្លើងសម្រាប់ដុតកម្ដៅយ៉ាងល្មមមិនត្រជាក់ពេកមិនក្ដៅពេកជាយ៉ាងកណ្ដាលគួរនឹងធ្វើព្យាយាមបានមួយជាអ្នកមិនអួតអាងមិនមានមាយាជាអ្នកធ្វើខ្លួនឲ្យប្រកបតាមពិតក្នុងសំណាក់គ្រូនិងពួកសប្រមចារីជាវិញ្ញូជនមួយជាអ្នកប្រារព្ធព្យាយាមដើម្បីលះបង់អកុសលធម៌ធ្វើកុសលធម៌ឲ្យសម្រេចមានកម្លាំងប្រឹងសង្វាតមិនដាក់ចុះនៅធុរៈក្នុងកុសលធម៌មួយជាអ្នកមានបញ្ញាប្រកបដោយបញ្ញាអាចកំណត់នៅការកើតនិងការរលត់ដ៏ប្រសើរជាគ្រឿងទំលុះទំលាយកិលេសអាចកំណត់នៅធម៌ជាគ្រឿងអស់ទៅនៃទុក្ខដោយប្រពៃបានមួយមនាលភិក្ខុទាំងឡាយអង្គនៃសេចក្តីព្យាយាមមាន5នេះឯង54មនាលភិក្ខុទាំងឡាយអសម័យមិនគួរ5យ៉ាងនេះដើម្បីព្យាយាមអសម័យ5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកក្រំគ្រាត្រូវជារាគ្របសង្កត់មនាលភិក្ខុទាំងឡាយនេះជាអសម័យទី1ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុជាអ្នកមានព្យាធិត្រូវព្យាធិគ្រប់សង្កត់មនាលភិក្ខុទាំងឡាយនេះជាអសម័យទី2ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀតស្រុកអំណត់អត់បាយមានស្រូវមិនល្អរោគបណ្ឌបាតបានដោយក្រមិនងាយបុគ្គលព្យាយាមស្វែងរកអាហារបានឡើយមនាលភិក្ខុទាំងឡាយនេះជាអសម័យទី3ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀត
ស្រុកមានភ័យមានការរំភើបកក្រើកក្នុងដងព្រៃពួកអ្នកជនបទក៏នាំគ្នាឡើងកាន់ចក្រយានហើយបរទៅមនាលភិក្ខុទាំងឡាយនេះជាអសម័យទី4ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយវិញទៀតសងបែកគ្នាមនាលភិក្ខុទាំងឡាយកាលបើសងបែកគ្នាហើយការជេរគ្នានឹងគ្នាក៏រមែងមានការប្រតិចគ្នានឹងគ្នាក៏រមែងមានការនិយាយបោះបោកគ្នានឹងគ្នាក៏រមែងមានការបោះបង់ចោលគ្នានឹងគ្នាក៏រមែងមានពួកជនដែលមិនទាន់ជ្រះថ្លាក្នុងសង្ឃនោះឯងក៏នៅតែមិនជ្រះថ្លាពួកជនខ្លះដែលជ្រះថ្លាហើយក៏បែរចិត្តផ្សេងទៅវិញមនាលភិក្ខុទាំងឡាយនេះជាអសម័យទី5ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយទាំង5យ៉ាងនេះឯងជាអសម័យដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយអសម័យសម័យមិនគួរ5យ៉ាងនេះឯងដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយសម័យ5យ៉ាងនេះដើម្បីព្យាយាមសម័យ5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះនៅក្មេងកំឡោះពេញកម្លាំងមានសក់ខ្មៅប្រកបដោយវ័យកំពុងចម្រើនគឺវ័យជាបឋមមនាលភិក្ខុទាំងឡាយនេះជាសម័យទី1ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុជាអ្នកមិនមានអាពាធមិនមានទុក្ខប្រកបដោយធាតុភ្លើងជាគ្រឿងដុតកម្ដៅយ៉ាងល្មមមិនត្រជាក់ពេកមិនក្តៅពេកយ៉ាងកណ្ដាលគួរដើម្បីព្យាយាមបានមនាលភិក្ខុទាំងឡាយនេះជាសម័យទី2ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀតស្រុកសម្បូរភិក្ខាមានស្រូវល្អរកបណ្ឌបាតបានងាយបុគ្គលងាយព្យាយាមស្វែងរកអាហារបានមនាលភិក្ខុទាំងឡាយនេះជាសម័យទី3ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយទៀតពួកមនុស្សព្រមព្រៀងគ្នារស់រាយរកគ្នាមិនវិវាទគ្នារលាយចូលគ្នាដោយទឹកដោះលាយនឹងទឹកសំឡឹងមើលគ្នាទៅវិញទៅមកដោយភ្នែកជាទីស្រឡាញ់មនាលភិក្ខុទាំងឡាយនេះជាសម័យទី4ដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយមួយវិញទៀតសង្ឃព្រមព្រៀងគ្នារស់រាយរកគ្នាមិនវិវាទគ្នាមានបាលីសម្រាប់សម្ដែងឡើងតែមួយនៅជាសុខសប្បាយមនាលភិក្ខុទាំងឡាយកាលបើសង្ឃព្រមព្រៀងគ្នាហើយការជេរគ្នានឹងគ្នាក៏មិនមានការប្រតិចគ្នានឹងគ្នាក៏មិនមានការស្រដីបោះបោករកគ្នាក៏មិនមានការលះបង់ចោលគ្នានឹងគ្នាក៏មិនមានពួកជនដែលមិនទាន់ជ្រះថ្លាក្នុងសង្ឃនោះក៏ជ្រះថ្លាឡើងពួកជនដែលជ្រះថ្លាហើយក៏រត់តែជ្រះថ្លាក្រៃពេកមនាលភិក្ខុទាំងឡាយនេះជាសម័យទី5គួរប្រព្រឹត្តដើម្បីព្យាយាមមនាលភិក្ខុទាំងឡាយទាំង5យ៉ាងនេះឯងជាសម័យគួរប្រព្រឹត្តដើម្បីព្យាយាម55សម័យមួយព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីទៀបក្រុងសាវត្ថីសម័យនោះជន2នាក់គឺភិក្ខុ1ភិក្ខុនី1ជាមេត្តានិងបុត្របានចូលទៅនៅចាំវស្សាទៀបក្រុងសាវត្ថីជនទាំងពីរនោះជាអ្នកប្រាថ្នាឲ្យឃើញគ្នានឹងគ្នាជារឿយៗគឺមេត្តាក៏ជាអ្នកប្រាថ្នាឲ្យឃើញបុត្ររឿយៗចំណែកបុត្រក៏ជាអ្នកប្រាថ្នាឲ្យឃើញមេត្តារឿយៗការនៅច្រឡោកច្រឡំកើតមានព្រោះជនទាំងពីរនោះបានឃើញគ្នារឿយៗកាលបើការនៅច្រឡោកច្រឡំមានហើយសេចក្តីស្និទ្ធស្នាលក៏កើតមានកាលបើមានសេចក្តីស្និទ្ធស្នាលហើយសេចក្តីសុខចិត្តក៏កើតមានជនទាំងពីរនោះលុះមានចិត្តសុខហើយរកគ្នាហើយក៏មិនបានលាសិក្ខាមិនបានធ្វើឲ្យជាច្បាស់នៅភាពនៃខ្លួនមានកម្លាំងថយស្រាប់តែសែបនៅមេថនធម្មគ្រានោះមានភិក្ខុច្រើនរូបបានចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខ
ហើយអង្គុយក្នុងទីដ៏សមគួរលោកភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក៏បានក្រាបបង្គំទូលព្រះដ៏មានព្រះភិក្ខយ៉ាងនេះថាសូមទ្រង់ព្រះមេត្តាប្រោសមានជន2នាក់គឺភិក្ខុមួយភិក្ខុនីមួយជាមាតានិងបុត្របានចូលមកនៅចាំវស្សាក្នុងក្រុងសាវត្ថីនេះជនទាំងពីរនោះជាអ្នកប្រាថ្នាឲ្យឃើញគ្នានឹងគ្នាជារឿយៗគឺមាតាក៏ជាអ្នកប្រាថ្នាឲ្យឃើញបុត្ររឿយៗចំណែកបុត្រក៏ជាអ្នកប្រាថ្នាឲ្យឃើញមាតារឿយៗការនៅច្រឡោកច្រឡំគ្នាកើតមានក៏ព្រោះជនទាំងពីរនោះបានឃើញគ្នារឿយៗកាលបើមានការនៅច្រឡោកច្រឡំហើយសេចក្តីស្និទ្ធស្នាលក៏កើតមានកាលបើមានសេចក្តីស្និទ្ធស្នាលហើយសេចក្តីសុខចិត្តក៏កើតមានជនទាំងពីរនោះលុះមានចិត្តចោះសុបរកគ្នាហើយក៏មិនបានលាសិក្ខាមិនបានធ្វើឲ្យជាច្បាស់នៅភាពនៃខ្លួនមានកម្លាំងថយស្រាប់តែសែបមេធនធម៌ព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយមកខៈបរោះនោះដឹងដែរឬមិនដឹងទេថាមាតារមែងត្រេកអរក្នុងបុត្រឬថាបុត្រក៏រមែងត្រេកអរក្នុងមាតាមនាលភិក្ខុទាំងឡាយតថាគតពិចារណារកមិនឃើញនៅរូបដតីសូម្បីតែរូបមួយដែលជាទីតាំងនៃដំណេកយ៉ាងនេះជាទីតាំងនៃសេចក្តីប្រាថ្នាយ៉ាងនេះជាទីតាំងនៃសេចក្តីស្រវឹងយ៉ាងនេះជាទីតាំងនៃចំណងយ៉ាងនេះជាទីតាំងនៃសេចក្តីជ្រប់នៅយ៉ាងនេះនឹងធ្វើឲ្យអន្តរាយដល់ការបានសេចក្តីក្សេមចាយុគៈដ៏ប្រសើរលើសយ៉ាងនេះដូចជារូបស្រីនេះឡើយមនាលភិក្ខុទាំងឡាយសត្វត្រេកអរជាប់ជំពាក់សញ្ជប់ជ្រប់សុបនៅក្នុងរូបស្រីហើយសត្វពួកនោះឈ្មោះថាលុះក្នុងអំណាចនៃស្រីរមែងសោកស្ដាយអស់កាយយូរអង្វែងមនាលភិក្ខុទាំងឡាយតថាគតពិចារណាមិនឃើញនៅសំឡេងដតីសូម្បីតែសំឡេងមួយនៅក្លិនដតីសូម្បីតែក្លិនមួយនៅរសដតីសូម្បីតែរសមួយនៅផ្សោតដតីសូម្បីតែផ្សោតមួយដែលជាទីតាំងនៃដំណេកយ៉ាងនេះជាទីតាំងនៃសេចក្តីប្រាថ្នាយ៉ាងនេះជាទីតាំងនៃសេចក្តីស្រវឹងយ៉ាងនេះជាទីតាំងនៃចំណងយ៉ាងនេះជាទីតាំងនៃសេចក្តីជ្រប់នៅយ៉ាងនេះនឹងធ្វើឲ្យអន្តរាយដល់ការបានសេចក្តីក្សេមចាយុគៈដ៏ប្រសើរលើសយ៉ាងនេះដូចជាផ្សោតនៃស្ត្រីនេះទេមនាលភិក្ខុទាំងឡាយសត្វត្រេកអរជាប់ជំពាក់សញ្ជប់ជ្រប់សុបនៅក្នុងផ្សោតនៃស្រីហើយសត្វពួកនោះឈ្មោះថាលុះក្នុងអំណាចនៃផ្សោតស្រីរមែងសោកស្ដាយអស់កាយយូរអង្វែងមនាលភិក្ខុទាំងឡាយស្រីទោះកំពុងដើរក្តីក៏រមែងគ្របសង្កត់ចិត្តបុរសបានទោះឈរក្តីអង្គុយក្តីដេកក្តីក្រាបចុះក្តីការនិយាយក្តីច្រៀងក្តីយំក្តីហើមប៉ោងក្តីស្លាប់ក្តីក៏រមែងគ្របសង្កត់នៅចិត្តនៃបុរសបានមនាលភិក្ខុទាំងឡាយតាមពិតថាបុគ្គលកាលបើហៅមាតុក្រាមនោះឲ្យត្រូវគួរហៅថាជាអន្តៈសម្រាប់តៈដោយជំវិញរបស់មាដូច្នេះបុគ្គលកាលបើហៅមាតុក្រាមឲ្យត្រូវគួរហៅថាជាអន្តៈដោយជំវិញរបស់មាដូច្នេះបុគ្គលចរចាជាមួយនឹងជនដែលមានដាវក្នុងដៃក្តីចរចាជាមួយនឹងបិសាចក្តីប៉ះពាល់នឹងអសិរពិសហើយត្រូវអសិរពិសចឹកស្លាប់ក្តីប្រសើរជាងមិនគួរចរចាជាមួយនឹងមាតុក្រាមតែមួយនឹងមួយឡើយពួកមាតុក្រាមនោះរមែងចងបរោះដែលភ្លេចស្មារតីដោយការសម្លឹងមើលផងដោយកិរិយាញញឹមផងមួយយ៉ាងទៀតដោយការស្លៀកមិនស្រួលផងដោយសម្ដីដ៏ពីរោះផងជនគឺមាតុក្រាមនោះមិនមែនបៀតបៀនបុរសតែត្រឹមរស់នៅប៉ុណ្ណោះទេទោះបីហើមប៉ោងឬស្លាប់ហើយក៏គង់នៅតែបៀតបៀនដែរកាមគុណទាំង5នោះគឺរូបសំឡេងក្លិនរសផ្សព្វដែលជាដំណេកនៃចិត្តរមែងប្រកបក្នុងរូបនៃស្ត្រីកាលបុរសទាំងនោះ
ដែលចំនួនគឺកាមគួចនាំទៅមិនបានកំណត់ដឹងនៅកាមទាំងឡាយរមែងធ្វើនៅកតិនឹងការកើតរឿយៗអស់វត្តកាលក្នុងសង្សារវដ្តទៅខាងមុខលុះតែបុរសទាំងឡាយណាកំណត់ដឹងនៅកាមទាំងឡាយបានតើបុរសនោះមិនមានភ័យអំពីទីណាឡើយឬបុរសទាំងឡាយណាបានដល់នៅការអស់ទៅនៃអាសវៈក្នុងលោកហើយបុរសទាំងនោះទៅឈ្មោះថាបានដល់នៅត្រើយគឺព្រះនិព្វាន56គ្រានោះឯងមានភិក្ខុមួយរូបបានចូលទៅរកឧបជារបស់ខ្លួនលុះចូលទៅដល់ហើយបាននិយាយពាក្យនេះនឹងឧបជារបស់ខ្លួនថាបបិទ្ធព្រះថេរៈដ៏ចម្រើនឥឡូវនេះកាយរបស់ខ្ញុំមានសភាពធ្ងន់ទាំងទិសក៏មិនប្រកបដល់ខ្ញុំធម៌ទាំងឡាយក៏មិនជាក់ច្បាស់ដល់ខ្ញុំថៃនមត្ថៈក្របសង្កត់ចិត្តរបស់ខ្ញុំប្រព្រឹត្តប្រមចរិយៈទាំងសេចក្តីអបសុខសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មានដល់ខ្ញុំលំដាប់នោះឯងភិក្ខុនោះបាននាំភិក្ខុជាសទ្ធិវិហារឹកនោះចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយក្នុងទីសមគួរលុះភិក្ខុនោះអង្គុយក្នុងទីសមគួរហើយក៏ក្រាបទូលព្រះដ៏មានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុនេះពោលយ៉ាងនេះថាបបិទ្ធលោកដ៏ចម្រើនឥឡូវនេះកាយរបស់ខ្ញុំមានសភាពធ្ងន់ទាំងទិសក៏មិនប្រកបដល់ខ្ញុំធម៌ទាំងឡាយក៏មិនជាក់ច្បាស់ដល់ខ្ញុំថៃនមត្ថៈក្របសង្កត់ចិត្តរបស់ខ្ញុំប្រព្រឹត្តប្រមចរិយៈទាំងសេចក្តីអបសុខសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មានដល់ខ្ញុំព្រះដ៏មានព្រះភិក្ខត្រាស់ថាមនាលភិក្ខុហេតុនោះរមែងមានយ៉ាងនឹងឯងកាលបើភិក្ខុមិនបានគ្រប់គ្រងទ្វារក្នុងឥន្ទ្រីទាំងឡាយមិនស្គាល់ប្រមាណក្នុងភោជនមិនបានប្រកបរឿយៗនៅការភ្ញាក់រលឹកមិនពិចារណារាវរកនៅពួកជាកុសលអស់រាត្រីខាងដើមនិងរាត្រីខាងចុងមិនបានប្រឹងប្រកបព្យាយាមចម្រើននៅធម៌ទាំងឡាយជាចំណែកនៃពោធិញ្ញាណកាយរបស់ភិក្ខុនោះរមែងមានសភាពធ្ងន់ទាំងទិសក៏មិនបានប្រកបដល់ភិក្ខុនោះធម៌ទាំងឡាយក៏មិនជាក់ច្បាស់ដល់ភិក្ខុនោះថៃនមត្ថៈក៏ក្របសង្កត់ចិត្តរបស់ភិក្ខុនោះរមែងប្រព្រឹត្តប្រមចរិយៈទាំងសេចក្តីអបសុខសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មានដល់ភិក្ខុនោះមនាលភិក្ខុព្រោះហេតុនោះអ្នកត្រូវសិក្សាក្នុងសាសនានេះយ៉ាងនេះថាអាត្មាអញនឹងជាអ្នកគ្រប់គ្រងទ្វារក្នុងឥន្ទ្រីទាំងឡាយជាអ្នកដឹងប្រមាណក្នុងភោជនប្រកបរឿយៗនៅការភ្ញាក់រលឹកពិចារណារាវរកនៅពួកធម៌ជាកុសលអស់រាត្រីខាងដើមនិងរាត្រីខាងចុងប្រឹងប្រកបការព្យាយាមចម្រើននៅធម៌ទាំងឡាយជាចំណែកនៃពោធិញ្ញាណមនាលភិក្ខុអ្នកត្រូវសិក្សាយ៉ាងនេះឯងលំដាប់នោះភិក្ខុនោះលុះព្រះដ៏មានព្រះភិក្ខទ្រង់ទូមាន ដោយអាវាតនេះហើយក៏ក្រោកចាក់អាសនៈក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិក្ខរួចធ្វើប្រទក្សិណជៀសចេញទៅលំដាប់នោះភិក្ខុនោះកិច្ចចេញទៅតែម្នាក់ឯងជាអ្នកមិនធ្វេសប្រហែសមានព្យាយាមដុតបំផ្លាញនៅកិលេសមានចិត្តស្លង់ទៅកាន់ព្រះនិព្វានពួកកុលបុត្រចេញចាក់ផ្ទះចូលកាន់ភ្នោះដោយប្រពៃដើម្បីប្រយោជន៍ដល់គុណវិសេសណាក៏បានធ្វើឲ្យជាច្បាស់បានដល់នៅគុណវិសេសដ៏លើសលប់នោះជាទីបំផុតនៃប្រមចរិយៈដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងក្នុងបច្ចុប្បន្នអស់កាលមិនយូរហើយបានដឹងច្បាស់ថាជាតិអស់ហើយប្រមចរិយធម៌អាត្មាអញបានប្រព្រឹត្តចប់ហើយសាលសកិច្ចអាត្មាអញបានធ្វើស្រេចហើយមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសាលសកិច្ចនេះទៀតមិនមានឡើយបណ្ដាព្រះអរហន្តទាំងឡាយភិក្ខុនោះក៏ជាព្រះអរហន្តមួយអង្គដែរលុះភិក្ខុនោះបានសម្រេចអរហត្តហើយក៏ចូលទៅរកឧបជារបស់ខ្លួនលុះចូលទៅដល់ហើយក៏បាននិយាយនឹងឧបជារបស់ខ្លួនយ៉ាងនេះថា
បបិទ្ធព្រះថេរៈដ៏ចម្រើនឥឡូវនេះកាយរបស់ខ្ញុំលែងធ្ងន់ហើយទិសទាំងឡាយក៏ប្រកបដល់ខ្ញុំធម៌ទាំងឡាយក៏ជាច្បាស់ដល់ខ្ញុំថៃណាមិត្តៈក៏លែងគ្របសង្កត់ចិត្តរបស់ខ្ញុំប្រព្រឹត្តប្រមចរិយៈដោយសេចក្តីត្រេកអរសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មិនមានដល់ខ្ញុំឡើយលំដាប់នោះឯងភិក្ខុនោះបាននាំភិក្ខុជាសទ្ធិវិហារឹកចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរលុះភិក្ខុនោះអង្គុយក្នុងទីសមគួរហើយក៏ក្រាបទូលព្រះដ៏មានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុនេះបាននិយាយយ៉ាងនេះថាបបិទ្ធព្រះថេរៈដ៏ចម្រើនឥឡូវនេះកាយរបស់ខ្ញុំលែងធ្ងន់ហើយទិសទាំងឡាយក៏ប្រកបដល់ខ្ញុំធម៌ទាំងឡាយក៏ជាច្បាស់ដល់ខ្ញុំថៃណាមិត្តៈក៏លែងគ្របសង្កត់ចិត្តរបស់ខ្ញុំប្រព្រឹត្តប្រមចរិយៈដោយសេចក្តីត្រេកអរសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មិនមានដល់ខ្ញុំព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុហេតុនោះរមែងមានយ៉ាងនឹងឯងកាលបើភិក្ខុបានគ្រប់គ្រងទ្វារក្នុងឥន្ទ្រីទាំងឡាយដឹងប្រមាណក្នុងភោជនប្រកបរឿយនៅការភ្ញាក់រលឹកពិចារណារាវរកនៅពួកធម៌ជាកុសលអស់រាត្រីខាងដើមនិងរាត្រីខាងចុងប្រឹងប្រកបការព្យាយាមចម្រើនធម៌ទាំងឡាយជាចំណែកនៃពោធិញ្ញាណកាយរបស់ភិក្ខុនោះរមែងមិនធ្ងន់ទិសទាំងឡាយក៏ប្រកបដល់ភិក្ខុនោះធម៌ទាំងឡាយក៏ជាច្បាស់ដល់ភិក្ខុនោះថៃណាមិត្តៈក៏មិនគ្របសង្កត់ចិត្តរបស់ភិក្ខុនោះភិក្ខុនោះប្រព្រឹត្តប្រមចរិយៈដោយសេចក្តីត្រេកអរទាំងសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយក៏មិនមានដល់ភិក្ខុនោះមនាលភិក្ខុទាំងឡាយព្រោះហេតុនោះអ្នកទាំងឡាយត្រូវសិក្សាក្នុងសាសនានេះយ៉ាងនេះថាពួកយើងនឹងជាអ្នកគ្រប់គ្រងទ្វារក្នុងឥន្ទ្រីទាំងឡាយជាអ្នកដឹងប្រមាណក្នុងភោជនប្រកបរឿយនៅការភ្ញាក់រលឹកពិចារណារារកនៅពួកធម៌ជាកុសលអស់រាត្រីខាងដើមនិងរាត្រីខាងចុងប្រឹងប្រកបការព្យាយាមចម្រើនធម៌ទាំងឡាយជាចំណែកនៃពោធិញ្ញាណមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវសិក្សាយ៉ាងនេះឯង57មនាលភិក្ខុទាំងឡាយស្ថាន5យ៉ាងនេះស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយស្ថាន5យ៉ាងតើដូចម្ដេចស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញមានចរិយាជាធម្មតាមិនកន្លងចរិយាទៅបានឡើយមួយស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញមានព្យាធិជាធម្មតាមិនកន្លងព្យាធិទៅបានឡើយមួយស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានឡើយមួយស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញតែងមានសេចក្តីព្រាត់ប្រាសនិរាសចាកសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគាប់ចិត្តទាំងពួងមួយស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីរលឹកអាត្មាអញនឹងធ្វើនៅកម្មណាទោះល្អក្តីអាក្រក់ក្តីនឹងជាអ្នកទទួលនៅផលនៃកម្មនោះមួយមនាលភិក្ខុទាំងឡាយចុះស្ត្រីក្តីបរោះក្តីក្រហមក្តីបព្វជិតក្តីគួរពិចារណារឿយថាអាត្មាអញមានចរិយាជាធម្មតាមិនកន្លងចរិយាទៅបានតើព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចមនាលភិក្ខុទាំងឡាយពួកសត្វតែងមានសេចក្តីច្រឹះស្រវឹងក្នុងវ័យដ៏ចម្រើនដែលជាហេតុនាំឲ្យពួកសត្វប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្ត
ការបើបុគ្គលនោះពិចារណាស្ថាននោះរឿយៗហើយក៏លះបង់យកពៈអ្នកមតៈសេចក្តីស្រវឹងក្នុងវ័យដ៏ចម្រើនដោយសពគ្រប់ឬពុំនោះសោតក៏គង់ស្រាស្ដើងទៅបានមនាលភិក្ខុទាំងឡាយស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានជារាជាធម្មតាមិនកន្លងជារាទៅបានព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនាលភិក្ខុទាំងឡាយចុះស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានព្យាធិជាធម្មតាមិនកន្លងព្យាធិទៅបានតើព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចមនាលភិក្ខុទាំងឡាយពួកសត្វតែងមានសេចក្តីស្រវឹងក្នុងភាពនៃខ្លួនជាអ្នកមិនមានរោគដែលជាហេតុនាំឲ្យពួកសត្វប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តការបើបុគ្គលនោះពិចារណានៅស្ថាននោះរឿយៗហើយគង់លះបង់អារោគ្យមតៈសេចក្តីស្រវឹងក្នុងភាវៈនៃខ្លួនមិនមានរោគដោយសពគ្រប់ឬពុំនោះសោតគង់ស្រាលស្ដើងទៅបានមនាលភិក្ខុទាំងឡាយស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានព្យាធិជាធម្មតាមិនកន្លងព្យាធិទៅបានព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនាលភិក្ខុទាំងឡាយចុះស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានតើព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចមនាលភិក្ខុទាំងឡាយពួកសត្វតែងមានសេចក្តីស្រវឹងក្នុងជីវិតដែលជាហេតុនាំឲ្យពួកសត្វប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តការបើបុគ្គលនោះពិចារណានៅស្ថាននោះរឿយៗហើយគង់លះបង់ជីវិតមតៈសេចក្តីស្រវឹងក្នុងជីវិតដោយសពគ្រប់ឬពុំនោះសោតគង់ស្រាលស្ដើងទៅបានមនាលភិក្ខុទាំងឡាយស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនាលភិក្ខុទាំងឡាយចុះស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានសេចក្តីប្រត់ប្រាស់និរិយចាកសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគប់ចិត្តទាំងពួងតើព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចមនាលភិក្ខុទាំងឡាយពួកសត្វតែងមានដំរែកក្រៃលែងក្នុងសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគប់ចិត្តដែលជាហេតុនាំឲ្យសត្វប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តការបើបុគ្គលនោះពិចារណានៅស្ថាននោះរឿយៗហើយគង់លះបង់ឆន្ទរិកៈដំរែកក្រៃលែងក្នុងសត្វនិងសង្ខារដោយសពគ្រប់ឬពុំនោះសោតគង់ស្រាលស្ដើងទៅបានមនាលភិក្ខុទាំងឡាយស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានសេចក្តីប្រត់ប្រាស់និរិយចាកសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគប់ចិត្តទាំងពួងព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនាលភិក្ខុទាំងឡាយចុះស្ត្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថាអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីរលឹកអាត្មាអញនឹងធ្វើនៅកម្មណាទោះល្អក្តីអាក្រក់ក្តីនឹងជាអ្នកទទួលយកនៅផលនៃកម្មនោះតើព្រោះអាស្រ័យអំណាចប្រយោជន៍ដូចម្ដេចមនាលភិក្ខុទាំងឡាយពួកសត្វតែងមានកាយទុច្ចរិតវជ័យទុច្ចរិតមនោទុច្ចរិតកាលបើបុគ្គលនោះពិចារណានៅស្ថាននោះរឿយៗហើយគង់លះបង់ទុច្ចរិតដោយសពគ្រប់ឬពុំនោះសោតក៏គង់ស្រាលស្ដើងទៅបានមនាលភិក្ខុទាំងឡាយស្រីក្តីបរោះក្តីក្រហោះក្តីបព្វជិតក្តីគួរពិចារណារឿយៗថា
អាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីរលឹកអាត្មាអញនឹងធ្វើកម្មណាទោះល្អក្តីអាក្រក់ក្តីនឹងជាអ្នកទទួលយកនៅផលនៃកម្មនោះព្រោះអាស្រ័យអំណាចប្រយោជន៍នេះឯងមនាលភិក្ខុទាំងឡាយអរិយសាវកនោះតែងពិចារណាថាមិនមែនតែអាត្មាអញម្នាក់ឯងទេដែលមានចរិយាជាធម្មតាមិនកន្លងចរិយាទៅបានទោះបីពួកសត្វដែលមានការរង្គត់មករង្គត់ទៅចយត់នឹងកើតអំបាលមានពួកសត្វទាំងអស់ក៏តែមានចរិយាជាធម្មតាមិនកន្លងចរិយាទៅបានដែរកើតបើអរិយសាវកនោះពិចារណានៅស្ថាននោះរឿយៗហើយលោកតរមគ្គក៏កើតឡើងព្រមអរិយសាវកនោះរមែងសែបចម្រើនធ្វើរឿយៗនៅលោកតរមគ្គនោះកាលបើអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះហើយសញ្ញោចនៈទាំងឡាយក៏រមែងសាបសូន្យទៅអនុស្សយកិលេសទាំងឡាយក៏វិនាសទៅអរិយសាវកនោះពិចារណាថាមិនមែនតែអាត្មាអញម្នាក់ឯងទេដែលមានព្យាធិជាធម្មតាមិនកន្លងព្យាធិទៅបានទោះបីពួកសត្វដែលមានការរង្គត់មករង្គត់ទៅចយត់កើតអំបាលមានពួកសត្វទាំងអស់ក៏មានព្យាធិជាធម្មតាមិនកន្លងព្យាធិទៅបានដែរកាលបើអរិយសាវកនោះពិចារណានៅស្ថាននោះរឿយៗហើយលោកកតរមគ្គក៏កើតឡើងព្រមអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះកាលបើអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះហើយសញ្ញោចនៈទាំងឡាយក៏រមែងសាបសូន្យទៅអនុស្សយកិលេសទាំងឡាយក៏វិនាសទៅអរិយសាវកនោះពិចារណាថាមិនមែនតែអាត្មាអញម្នាក់ឯងទេដែលមានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានទោះពួកសត្វដែលមានការរង្គត់មករង្គត់ទៅចយត់កើតអំបាលមានពួកសត្វទាំងអស់ក៏មានសេចក្តីស្លាប់ជាធម្មតាមិនកន្លងសេចក្តីស្លាប់ទៅបានដែរកាលបើអរិយសាវកនោះពិចារណានៅស្ថាននោះរឿយៗហើយលោកកតរមគ្គក៏កើតឡើងព្រមអរិយសាវកនោះរមែងសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះកាលបើអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះហើយសញ្ញោចនៈទាំងឡាយក៏រមែងសាបសូន្យទៅអនុស្សយកិលេសទាំងឡាយក៏វិនាសទៅអរិយសាវកនោះពិចារណាថាមិនមែនតែអាត្មាអញម្នាក់ឯងទេដែលមានសេចក្តីព្រាត់ប្រាសនិរិយចាកសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគាប់ចិត្តទាំងពួងទោះពួកសត្វដែលមានការរង្គត់មករង្គត់ទៅចយត់កើតអំបាលមានពួកសត្វទាំងអស់មានសេចក្តីព្រាត់ប្រាសនិរិយចាកសត្វនិងសង្ខារជាទីស្រឡាញ់ជាទីគាប់ចិត្តទាំងពួងដែរកាលបើអរិយសាវកនោះពិចារណានៅស្ថាននោះរឿយៗហើយលោកកតរមគ្គក៏កើតឡើងព្រមអរិយសាវកនោះរមែងសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះកាលបើអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរមគ្គនោះហើយសញ្ញោចនៈទាំងឡាយក៏រមែងសាបសូន្យទៅអនុស្សយកិលេសទាំងឡាយក៏វិនាសទៅអរិយសាវកនោះពិចារណាថាមិនមែនតែអាត្មាអញតែម្នាក់ឯងទេដែលមានកម្មជារបស់ខ្លួនមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីរលឹកអាត្មាអញនឹងធ្វើកម្មណាទោះល្អក្តីអាក្រក់ក្តីនឹងជាអ្នកទទួលយកនៅផលនៃកម្មនោះទោះពួកសត្វដែលមានការរង្គត់មករង្គត់ទៅសយត់កើតអំបាលមានពួកសត្វទាំងអស់ក៏មានកម្មជារបស់ខ្លួនមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាទីរលឹកពួកសត្វនឹងធ្វើកម្មណាទោះល្អក្តីអាក្រក់ក្តីនឹងជាអ្នកទទួលយកនៅផលនៃកម្មនោះដែរកាលបើអរិយសាវកនោះពិចារណានៅស្ថាននោះរឿយៗហើយលោកកតរមគ្គក៏កើតឡើងព្រម
អរិយសាវកនោះរមែងសែបចម្រើនធ្វើរឿយៗនៅលោកកតរៈមគ្គនោះកាលបើអរិយសាវកនោះសែបចម្រើនធ្វើរឿយៗនៅលោកកតរៈមគ្គនោះហើយសញ្ញាចនៈទាំងឡាយក៏រមែងសាបសូន្យទៅអនុស្សយកិលេសទាំងឡាយក៏វិនាសទៅធម៌ទាំងឡាយគឺព្យាធិធម៌ជាអរិយធម៌និងមរណធម៌មាននៅយ៉ាងណាពួកបឋិជនជាសប្បុរសរមែងស្អប់ខ្ពើមយ៉ាងនោះកាលបើពួកសត្វមានសភាវៈយ៉ាងនេះហើយតថាគតក៏គួរធុញទ្រាន់នឹងសភាវៈនោះដែរហេតុនោះมันមានដល់តថាគតមានសភាពដ៏សមគួរមានវិហេរធម៌យ៉ាងនេះតថាគតនោះកាលបើនៅយ៉ាងនេះក៏ដឹងនៅធម៌ដែលប្រសិជ្ជឧបធិបានឃើញបព្វជិថាជាការខ្សែមក្របសង្កត់នៅសេចក្តីស្រវឹងទាំងពួងគឺស្រវឹងក្នុងភាវៈនៃខ្លួនជាបុគ្គលមិនមានរោគក្នុងវ័យក្នុងជីវិតបានសេចក្តីព្យាយាមក៏កើតមានដល់តថាគតនោះការដែលឃើញច្បាស់នៅព្រះនិព្វានតថាគតមិនគួរដើម្បីសែបកាមទាំងឡាយបានវិញក្នុងកាលឥឡូវនេះទេតថាគតនឹងជាអ្នកប្រព្រឹត្តប្រមចារិយធម៌តទៅមិនបានត្រឡប់វិញឡើយ58សម័យមួយព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅក្នុងកោដកេរសាលានាមហាវ័នទៀបក្រុងវេសាលីគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់ស្បង់ប្រដាប់បាតនឹងចីវរក្នុងបបនហសម័យហើយចូលទៅកាន់ក្រុងវេសាលីដើម្បីបណ្ឌបាតព្រះដ៏មានព្រះភិក្ខទ្រង់ស្ដេចទៅបណ្ឌបាតក្នុងនគរវេសាលីរួចត្រឡប់មកពីបណ្ឌបាតក្នុងកាលជាខាងក្រោយនៃភ័ត្តហើយស្ដេចចូលទៅកាន់មហាវ័នគង់សម្រាកក្នុងវេលាថ្ងៃក្រោមម្លប់ឈើមួយដើមសម័យនោះឯងពួកលេជវីកុមារច្រើនអង្គកាន់យកនៅធ្នូដែលខ្លួនដំឡើងហើយមានពួកឆ្កែចោមរោមដើរសញ្ចរទៅមកក្នុងមហាវ័នបានឃើញព្រះដ៏មានព្រះភិក្ខទ្រង់គង់ក្រោមម្លប់ឈើមួយដើមលុះឃើញហើយក៏ដាក់ធ្នូដែលខ្លួនដំឡើងចេញហើយបញ្ជូនពួកឆ្កែទៅក្នុងទីដ៏សមគួររួចចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខមានសភាពស្ងប់ស្ងៀមផ្គងអញ្ជលីចូលទៅអង្គុយជិតព្រះដ៏មានព្រះភិក្ខសម័យនោះមហានាមលេជវីដើរសញ្ចរទៅមកសម្រួលស្មងក្នុងមហាវ័នបានឃើញពួកលេជវីកុមារទាំងនោះកំពុងមានសភាពស្ងប់ស្ងៀមផ្គងអញ្ជលីចូលទៅអង្គុយជិតព្រះដ៏មានព្រះភិក្ខលុះបានឃើញហើយក៏ចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខរួចអង្គុយក្នុងទីសមគួរលុះស្ដេចមហានាមលេជវីអង្គុយក្នុងទីសមគួរហើយក៏បន្លឺឡើងនៅឧទានថាពួកស្ដេចវិជ្ជីនឹងចម្រើនពួកស្ដេចវិជ្ជីនឹងចម្រើនព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់សួរថាមនាលមហានាមអ្វីក៏បានជានិយាយថាពួកស្ដេចវិជ្ជីនឹងចម្រើនពួកស្ដេចវិជ្ជីនឹងចម្រើនយ៉ាងនេះស្ដេចមហានាមលេជវីក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកលេជវីកុមារទាំងនេះធ្លាប់តែកាចអាក្រក់រឹងរូសពេកណាស់ចំនួនទាំងឡាយណាទោះជាអំពៅក្តីផ្លែពុត្រាក្តីនំក្តីត្រប៉ែក្តីត្រៀបល្ងក្តីដែលគេបញ្ជូនទៅចំពោះត្រកូលទាំងឡាយក៏ចេះតែដើរប្លន់ដណ្ដើមយកស៊ីនៅចំនួនទាំងនោះមិនតែប៉ុណ្ណោះថែមទាំងទៅពីខាងក្រោយធាក់ខ្នងពួកស្រីក្នុងត្រកូលខ្លះនិងពួកកុមារីក្នុងត្រកូលខ្លះឥឡូវនេះពួកលេជវីកុមារទាំងនោះបែរជាមានសភាពស្ងប់ស្ងៀមផ្គងអញ្ជលីចូលមកអង្គុយជិតព្រះដ៏មានព្រះភិក្ខវិញព្រះដ៏មានព្រះភិក្ខត្រាស់ថាមនាលមហានាមធម៌ទាំងឡាយ5យ៉ាងមានដល់កុលបុត្រណានីមួយទោះជាព្រះរាជាក្សត្រដែលបានមុធាភិស័យហើយក្តីទោះជាអ្នកបរិភោគនៅដែនក្តីបរិភោគនៅសម្បត្តិដែលបិតាឲ្យក្តីទោះជាសេនាបតីនៃសេនាក្តីទោះជាម្ចាស់នៃស្រុកក្តីទោះជាធំជាងពួកក្តីមួយទៀតពួកជនណាឲ្យគេធ្វើនៅភាពនៃខ្លួនជាធំដោយឡែកក្នុងត្រកូលទាំងឡាយស
សេចក្តីចម្រើនមានប្រកបដល់ជនទាំងឡាយនោះមិនបានសាបសូន្យឡើយធម៌5យ៉ាងតើដូចម្ដេចខ្លះមនាលមហានាមកុលបុត្រក្នុងលោកនេះធ្វើសក្ការៈគោរពរាប់អានបូជាមាតាបិតាដោយភោគៈដែលបានដោយការសង្វាតប្រឹងប្រែងដែលសន្សំមកដោយកម្លាំងដៃបែកញើសហូរញើសប្រកបដោយធម៌បានមកដោយធម៌មួយមេត្តាបិតាដែលកុលបុត្របានធ្វើសក្ការៈធ្វើគោរពរាប់អានបូជាហើយរមែងអនុគ្រោះកុលបុត្រនោះដោយចិត្តដ៏ល្អថាចូលអ្នករស់នៅអស់កាលយូរចូលរក្សាអាយុឲ្យបានវែងមនាលមហានាមកាលបកុលបុត្រដែលមេត្តាបិតាអនុគ្រោះហើយរមែងមានតែសេចក្តីចម្រើនប្រកបមិនបានសាបសូន្យឡើយមនាលមហានាមមួយទៀតកុលបុត្រធ្វើសក្ការៈធ្វើគោរពរាប់អានបូជានៅកូនប្រពន្ធនិងបរិសជាទាស័កនិងកម្មករទាំងឡាយដោយភោគៈដែលបានមកដោយការសង្វាតប្រឹងប្រែងដែលសន្សំមកដោយកម្លាំងដៃបែកញើសហូរញើសប្រកបដោយធម៌បានមកដោយធម៌មួយកូនប្រពន្ធនិងបរិសជាទាស័កនិងកម្មករទាំងឡាយដែលកុលបុត្របានធ្វើសក្ការៈធ្វើគោរពរាប់អានបូជាហើយរមែងអនុគ្រោះកុលបុត្រនោះដោយចិត្តដ៏ល្អថាចូលអ្នករស់នៅអស់កាលយូរចូលរក្សាអាយុឲ្យបានវែងមនាលមហានាមកាលបើកុលបុត្រដែលកូនប្រពន្ធនិងបរិសជាទាស័កនិងកម្មករទាំងឡាយអនុគ្រោះហើយសេចក្តីចម្រើនមានប្រកបមិនបានសាបសូន្យឡើយមនាលមហានាមមួយទៀតកុលបុត្រធ្វើសក្ការៈធ្វើគោរពរាប់អានបូជានៅពួកជនជិតខាងស្រែនឹងការងាររបស់ខ្លួននិងជនអ្នកវាស់ទីដីដោយភោគៈទាំងឡាយដែលបានដោយការសង្វាតប្រឹងប្រែងដែលសន្សំទុកដោយកម្លាំងដៃបែកញើសហូរញើសប្រកបដោយធម៌បានមកដោយធម៌មួយពួកជនជិតខាងស្រែនឹងការងារនិងជនអ្នកវាស់ទីដីដែលកុលបុត្របានធ្វើសក្ការៈធ្វើគោរពរាប់អានបូជាហើយរមែងអនុគ្រោះកុលបុត្រនោះដោយចិត្តដ៏ល្អថាអ្នកចូលរស់នៅអស់កាលយូរចូលរក្សាអាយុឲ្យបានវែងមនាលមហានាមកាលបកុលបុត្រដែលពួកជនជិតខាងស្រែនិងការងារនិងជនអ្នកវាស់ទីដីបានអនុគ្រោះហើយសេចក្តីចម្រើនក៏មានប្រកបមិនបានសាបសូន្យឡើយមនាលមហានាមមួយទៀតកុលបុត្រធ្វើសក្ការៈធ្វើគោរពរាប់អានបូជាពួកទេវតាដែលជាអ្នកទទួលនៅគ្រឿងបូជាដោយភោគៈដែលបានមកដោយការសង្វាតប្រឹងប្រែងដែលសន្សំទុកដោយកម្លាំងដៃបែកញើសហូរញើសប្រកបដោយធម៌បានមកដោយធម៌មួយពួកទេវតាដែលជាអ្នកទទួលគ្រឿងបូជាដែលកុលបុត្របានធ្វើសក្ការៈធ្វើគោរពរាប់អានបូជាហើយរមែងអនុគ្រោះនៅកុលបុត្រនោះដោយចិត្តដ៏ល្អថាអ្នកចូលរស់នៅអស់កាលយូរចូលរក្សាអាយុឲ្យបានវែងមនាលមហានាមកាលបើកុលបុត្រដែលទេវតាអនុគ្រោះហើយសេចក្តីចម្រើនក៏មានប្រកបមិនបានសាបសូន្យឡើយមនាលមហានាមមួយទៀតកុលបុត្រធ្វើសក្ការៈធ្វើគោរពរាប់អានបូជាពួកសាមណព្រាហ្មណ៍ដោយភោគៈដែលបានមកដោយការសង្វាតប្រឹងប្រែងដែលសន្សំទុកដោយកម្លាំងដៃបែកញើសហូរញើសប្រកបដោយធម៌បានមកដោយធម៌មួយពួកសាមណព្រាហ្មណ៍ដែលកុលបុត្របានធ្វើសក្ការៈធ្វើគោរពរាប់អានបូជាហើយរមែងអនុគ្រោះកុលបុត្រនោះដោយចិត្តដ៏ល្អថាអ្នកចូលរស់នៅអស់កាលយូរចូលរក្សាអាយុឲ្យបានវែងមនាលមហានាមការបកុលបុត្រដែលពួកសាមណព្រាហ្មណ៍អនុគ្រោះហើយសេចក្តីចម្រើនក៏មានប្រកបមិនបានសាបសូន្យឡើយមនាលមហានាមធម៌ទាំង5យ៉ាងនេះមានដល់កុលបុត្រណានីមួយទោះជាព្រះរាជាក្សត្រដែលបានមុធាភិស័យហើយក្តីទោះជាអ្នកបរិភោគនៅដែនក្តីបរិភោគនៅសម្បត្តិដែលបិតាឲ្យក្តីទោះជាសេនាបតីនៃសេនាក្តីទោះជាម្ចាស់នៃស្រុកក្តីទោះជាធំជាងពួកក្តីមួយវិញទៀតពួកជនណាដែលគេឲ្យធ្វើនៅភាពនៃខ្លួនជាធំដោយឡែក
ក្នុងត្រកូលទាំងឡាយសេចក្តីចម្រើនមានប្រកបដល់ជនទាំងឡាយនោះមិនបានសាបសូន្យទៅឡើយកុលបុត្រអ្នកធ្វើកិច្ចជំនួសមាតាបិតាទំនុកបំរុងកូននិងប្រពន្ធសពកាលប្រតិបត្តិជាប្រយោជន៍ដល់ជនទាំងពីរពួកគឺជាប្រយោជន៍ដល់ជនក្នុងផ្ទះនិងជនដែលចូលមកជ្រកអាស្រ័យចិញ្ចឹមជីវិតជាអ្នកដឹងនៅពាក្យពេចន៍នៃស្មោមជាអ្នកមានសិលជាបណ្ឌិតគ្រប់គ្រងផ្ទះប្រកបដោយធម៌ធ្វើអមនរៈឲ្យកើតដល់ពួកញាតិដែលទៅកាន់បរលោកពួកញាតិដែលកំពុងរស់នៅក្នុងបច្ចុប្បន្នពួកសាមណៈពួកព្រាហ្មណ៍និងពួកទេវតាកុលបុត្រនោះលុះបានធ្វើអំពើល្អហើយរមែងជាបុគ្គលគួរបូជាគួរសរសើរអ្នកប្រាជ្ញទាំងឡាយតែងសរសើរនៅកុលបុត្រនោះក្នុងលោកនេះឯងកុលបុត្រនោះលុះលះលោកនេះទៅហើយរមែងត្រេកអរក្នុងស្ថានសួគ៌59មនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតអ្នកបួសខាងឯចាស់ប្រកបដោយធម៌5យ៉ាងរកបានដោយក្រវត្ថៈបព្វជិតប្រកបដោយធម៌5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតជាអ្នកមានបញ្ញាល្អិតល្អរកបានដោយក្រមួយជាអ្នកបរិបូរដោយមារយាទល្អរកបានដោយក្រមួយជាអ្នកចេះដឹងច្រើនរកបានដោយក្រមួយជាអ្នកចេះសម្ដែងធម៌រកបានដោយក្រមួយជាអ្នកទ្រទ្រង់វិន័យរកបានដោយក្រមួយមនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតអ្នកបួសខាងឯចាស់ប្រកបដោយធម៌5យ៉ាងនេះឯងរកបានដោយក្រមួយ60មនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតអ្នកបួសឯចាស់ប្រកបដោយធម៌5យ៉ាងរកបានដោយក្រវត្ថៈបព្វជិតប្រកបដោយធម៌5យ៉ាងតើដូចម្ដេចមនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតដែលប្រដៅងាយរកបានដោយក្រមួយជាអ្នកប្រកាន់ល្អរកបានដោយក្រមួយជាអ្នកទទួលយកឱវាទខាងស្ដាំរកបានដោយក្រមួយជាអ្នកចេះសម្ដែងធម៌រកបានដោយក្រមួយជាអ្នកទ្រទ្រង់វិន័យរកបានដោយក្រមួយមនាលភិក្ខុទាំងឡាយវត្ថៈបព្វជិតប្រកបដោយធម៌5យ៉ាងនេះឯងរកបានដោយក្រចប់និវរណវគ្គទី5ឧទាន័យនិវរណវគ្គនោះគឺនិយាយអំពីអវរណធម៌មួយគំនោអកុសលមួយអង្គនៃបធានៈមួយសម័យដើម្បីព្យាយាមមួយភិក្ខុនៃជាមេត្តានិងភិក្ខុជាបុត្រមួយភិក្ខុមួយរូបអបសុខប្រាប់ហេតុផលដល់ឧបជាមួយស្ថាន5យ៉ាងដែលគួរពិចារណារើៗមួយលេចវីកុមារមួយវត្ថៈបព្វជិតប្រកបដោយធម៌5យ៉ាងដទៃទៀត2លើករកបានដោយក្រមួយសូមអនុមោទនា